រឿងដែលដឹកនាំសម្ដែងដោយលោកតាវីទ័រដែលមានចំណងជើងថាលុយធីបរីករាយទស្សនាដូចតទៅបោះតើមើលតាឯងហៅខ្ញុំមកធ្វើអីមកមកធ្វើនេះសិនចាំនិយាយណាជំរាបសួរពុកម៉ែបងប្អូនទាំងអស់ថ្ងៃនេះក្រុមកំ플ែង CTN ថ្ងៃនេះអត់លេងរឿងកំ플ែងទេបាទដោយសារថ្ងៃនេះយើងកាន់ទុកសម្ដេចតាយើងអញ្ចឹងលេងរឿងខ្លីមួយបាទមិនមែនជារឿងកំ플ែងទេប៉ុន្តែសូមឲ្យបងប្អូនទស្សនាហើយពិចារណាទាំងអស់គ្នាតើយល់យ៉ាងម៉េចដែរនឹងការសម្ដែងថ្ងៃនេះថ្ងៃនេះខ្ញុំចង់បង្ហាញពុកម៉ែបងប្អូនអំពីរឿងមួយដែលអត្ថន័យវាថារឿងលុយធីបបាទបងប្អូនស្គាល់លុយធីបតើស្លេកយល់ទេអូលុយធីបចាយមិនកើតលុយធីបលុយធីបដែលឆ្នាំអ្នកដែលគាត់មានលុយមានកាក់ឲ្យតអ្នកដែលគាត់អូឲ្យលុយធីបហ្នឹងឲ្យអ្នករត់តុកឲ្យអ្នកចម្រៀងអ្នករាំអីចឹងណាឲ្យលុយធីបហ្នឹងណាអូខេឥឡូវថ្ងៃនេះខ្ញុំចង់ឲ្យតស្លេកឯងយល់អំពីបានទស្សនាអំពីរឿងលុយធីបអស់50ដុល្លារដូចគ្នាប៉ុន្តែអ្នកទទួលមានចិត្តជ្រះថ្លាខុសគ្នាមួយជ្រះថ្លាមួយមិនជ្រះថ្លាខុសគ្នាមិនតែឲ្យគេជ្រះថ្លាទាំងអស់ហ្នឹងអញ្ចឹងមិនថាឲ្យតស្លេកឯងទស្សនាមើលមើលថាតើខ្ញុំចង់បង្ហាញពីអីឥឡូវជាដំបូងយើងមានតុក2នេះហ្នឹងគឺអ្នកមកហូបនៅកន្លែងភោជនីយដ្ឋានមួយណាហ្នឹងអ្នកតុកនេះសិនអ្នកមានលុយមានកាក់បាទគាត់មានលុយចាយច្រើនអញ្ចឹងសូមអញ្ជើញមកអ្នកតួសម្ដែងជាអ្នកមានលុយមកសូមអញ្ជើញចូលមកលើតុកបាទបាទសូមអញ្ជើញអង្គុយអូនសូមអញ្ជើញអង្គុយតែម្ដងបាទបាទសូមអញ្ជើញអង្គុយបាទបងដឹកដៃអញឲ្យដឹកមកសូមអញ្ជើញអង្គុយណាគាត់តាំងពីនេះសិតតអ្នកសបោលុយសបោកាក់ដូចគ្នានិយាយរួមតកែហ្មងនេះនៅក្នុងហាងដែលមានថាហាងបៀកដែនណាបាទអូខេឥឡូវសូមទស្សនាឈុតទី1បាទបាទបាទសូមសួររយៈបត់បាទសូមទស្សនាឈុតទី1បាទអ្នកចម្រៀងចេញបាទចាសជំរាបសួរចាសសូមរីករាយជាមួយអ្នកខ្ញុំនៅជំរាបបាត់ចាសចិត្តចាតអប្រៃស្រីដោយរូបខ្ញុំមកយកស្នេហ៍ជាធំពុំមានទាំងក្តីមួយហើយមួយទៀតចិត្តរែផ្លាំងក្បីក្បត់ចិត្តស្វាមីដែលធ្លាប់ស្មងត្រង់
រឿងពីបាត់ជាខ្ញុំគង់ហើយលំលៀងកំហងបើអានេះសឹងតែសូមបងអូនអង្គុយបាទព្រួយអាយ៉ាបានស្រីបងបាទគីជួយផ្ដាំបណ្ដាំស្រីផងសាងភាពមត់មងក្នុងពុកសង្ឃស្នាចាសសូមអរគុណបាទចាសហើយក៏អរគុណផងដែរដល់ភ្ញៀវកិត្តិយសដែលបានអញ្ជើញចូលរួមពិសាភោជនាហារក្នុងភោជនាហារចាសខ្ញុំជូន50ចាសអរគុណបងមេខ្ញុំទេមែនខ្ញុំចាសអរគុណជំរាបសួរបងនាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែលបានជូនជារង្វាន់ដល់នាងខ្ញុំអរគុណបងសូមបងសុខសប្បាយញ៉ាំស្រីមួយបងអត់ទេបងខ្ញុំចេះញ៉ាំប៉ុន្តែខ្ញុំញ៉ាំអត់បានដោយសារខ្ញុំទងន់បងប្រហែលខែអូន4ខែអូ4ខែហើយនៅមកច្រៀងទៀតចាអាជីពខ្ញុំតែប៉ុណ្្នឹងឯងតាម7 8ខែបានឈប់អញ្ចឹងណាអូនណាធម្មតាយើងមានគួរយើងធ្នមយើងធ្នមកូនរបស់យើងណាចាបងខ្លួនឯងឡើងចុះអញ្ចឹងវាមានល្អលដួលអីអញ្ចឹងវាប៉ះពាល់ដល់កូនក្នុងផ្ទៃអូនណាចាថែមឲ្យតិចទៀតថែមបើសិនជាភ្ញៀវហៅញ៉ាំស្រីអញ្ចឹងអូនឯងប្រាប់គេតាមត្រង់ហ្នឹងណាចាកុំឲ្យយើងញ៉ាំទៅវាប៉ះពាល់ដល់កូនក្នុងផ្ទៃចាអញ្ចឹងអរគុណមីបលាបងចាអរគុណមុខរបរអ្វីក៏ដោយកុំតូចចិត្តឲ្យតែយើងខំប្រឹងសិតតែជារបរល្អសម្រាប់យើងទាំងអស់ណាអូនណាចាអរគុណបងចាអីទេអូនសម្រាប់ចុះដាក់ក្បូមយូរប្រអប់លុយយូរឡងសើមលុយអស់ហើយតែស្លែកអីឃើញហ៎នេះចំណាយលុយអ្នកដែលគេទទួលលុយធីបហ្នឹងណាគេត្រេកអរគេជ្រះថ្លាតែគេទទួលគេឲ្យគេត្រេកអរគេជ្រះថ្លាគេអរគុណចឹងហើយមានចំណុចខ្លះឲ្យលុយគេឲ្យអស់លុយហើយគេមិនជ្រះថ្លាជាមួយយើងទៀតឥឡូវសូមទស្សនាអ្នកចម្រៀងទី2តែតែញឡានថ្មីអើយអូនដូចចិនអាយ៉ាអាយ៉ាមកក្រៀមក្រៀមអាលើដូចគេទៅហ៊ានស្និនអរណាណាណាចាម៉ែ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 បើនេះថាមកយក50ចៃអឺបងជូនខ្ញុំហ៎សុំស្តុបមួយគេពងច្រៀងធម្មតាក្នុងហាងមិនមែនមានតែយើងម្នាក់ឯងទេមានគេអ្នកស្ដាប់ច្រើនចម្រៀងត្រូវជាងចាប់មកបាត់សិនយើងចាំហៅចុះចឹងណាទំបានមកឃ្លៀពីរឃ្លៀហេតុតែយើងមួយហៅទៅចុះគ្នាមកកណោនោះគេភៀវដែរគេអត់ចេះស្ដាប់គេអត់ចូលបន្តទៀតចេះហ่าចេះអឺចាបងលើកមកកៅសុំតបជួយមកកៅបងមកម្នាក់ឯងខ្ញុំអត់ចេះហៅផងញ៉ែហៅមកកៅឲ្យ50អត់ទេខ្ញុំឈឺក្កែបងអូអត់ឯងធ្វើចិត្តអត់យល់មកអូនខ្ញុំយល់តែខ្ញុំអត់ចេះអ្ហាបងកុយកុយមកគាត់ចិត្តបងនេះមក
ដឹងកើបទៅបងអត់សមទេឡើយលើកមកកើបឲ្យទៅវិញចុះបងឲ្យ50ខ្ញុំសុំកូនម៉ែបងខ្ញុំអត់ចេះហូបមែនហើយអត់ចេះចំអមេកាអស្ចារ្យតើអើយតាចាអើយមានកែលុបតកាឥឡូវសួរនាងមើលខ្ញុំឲ្យ50ឲ្យផុតតែមកកៅទៅណាខ្ញុំបាយអស់ណាជិះរឿងមកយក10រៀល5 10រៀលអស់ណាឲ្យ50ផុតតែមកកៅឯងសុំតោះលុបតកាធម្មតាអើយចង់និយាយថាចេះគ្នាជាមនុស្សស្រីអញ្ចឹងគ្នាអត់សូវចេះញ៉ាំមីឯងអញ្ចឹងអនុគ្រោះគ្នាផងគ្នាទៅមកថ្មីខ្ញុំអត់ចេះបងឲ្យយកលុយហើយដាក់ចូលនេះហើយអរទេបងថាមើងងាយគេក៏មិនថាធម្មជាតិបងថាបងមានលុយបងចង់ចាយបងមកសុបាយចឹងបងឯងមិនជួយរួមសុបាយមួយបងបងអត់សុបាយសោះតែខ្ញុំចង់សុំតបបងខ្ញុំអត់ចេះមែនតាហូបទេបងយកប៉ុណ្ណឹងមានងប់កាច់ត្រលទៅទេបាទបងអើយជួយផ្ដល់តម្លៃឲ្យគាត់ផងបងសុំខំមកសុបាយអរគុណចាំងហូបទៅហូបចាំស្រោរពន្ធខ្ញុំយល់ថាស្រាវាថ្លៃប៉ុន្តែចង់និយាយថាបងជាមនុស្សប្រុសឃើញគាត់អ្នកចម្រៀងចឹងបងផ្ដំតម្លៃអីចាំខ្ញុំឲ្យលុយខ្ញុំឲ្យលុយខ្ញុំមិនប្រើគេទេទេចាហូបខ្ញុំមកសុបាយខ្ញុំចង់សុបាយយល់ទេខ្ញុំហូបចាសុបាយមានខំរស់ស៊ីចង់ហូបមកស្បាយបើប៉ុមណាអាអ៊ីតហែងចាត់ស្វងណាអត់ស្វងឯងភញើច្រើនណាគាត់យល់មកគាត់យើងហូបអស់អើមកកែនឹងបានឯងបងឲ្យលុយអរគុណឯងបើទីនេះខ្ញុំនឹងចេញតាទៀតអត់ទៅផ្ទះបងទៅផ្ទះតែលីបងឯងអត់ទេបងខ្ញុំអត់300អត់ទេចាអរគុណបងខ្ញុំលក់ដាច់សម្លេងខ្ញុំមិនលក់ខ្លួនទេបងសុំទោសចាលក់ខ្លួនទេតិចថាមានអូនអត់ទេបងចាសុំតាមសម្រួលបងចាលោកតកាយតាមសម្រួលចាអរគុណលោកបងមិញដែលបានជូនលុយខ្ញុំ50ដុល្លារហើយសូមជម្រាបដល់ចាលោកបងថាខ្ញុំលក់ដាច់សម្លេងទេចាខ្លួនខ្ញុំអត់លក់ទេចាអេអញមិនអត់ថាទិញឯណាឲ្យទៅឃើញទេសលេងហ្នឹងហើយអស់លុយដូចគ្នានោះក៏អស់ប៉ុណ្ណឹងនេះក៏អស់ប៉ុណ្ណឹងប៉ុន្តែខាងនោះឲ្យដោយប្រោះប្រណីខ្ញុំឲ្យដោយជ្រះថ្លាខ្ញុំទទួលក៏ជ្រះថ្លាចំណែកខាងនេះអស់លុយដូចគ្នាប៉ុន្តែសួរថាអ្នកទទួលលុយគេសប្បាយចិត្តអត់ឲ្យលក្ខណៈមើងងាយគេឲ្យលក្ខណៈបង្ខិតបង្ខំគេឲ្យទទួលទាំងបង្ខិតបង្ខំអញ្ចឹងលើចាស់ហើយគេដឹងតែបបសិលធម៌នេះគេហៅថាអស់លុយដូចគ្នាប៉ុន្តែទទួលជ្រះថ្លាមិនដូចគ្នាឥឡូវខ្ញុំណែនាំនៅស្រីមួយទៀតពីការចំណាយមិនចំគោលដៅមានអាចំណាយមិនចំគោលដៅទៀតឥឡូវខ្ញុំឲ្យទស្សនាឈុតទី3អ្នកចម្រៀងទី3នៅក្នុងហាងមួយដូចគ្នាលើជើងលើជើងអើដាក់ត្រង់ខាក់អូអូអូចាំជម្រាបសួរទស្សនិកជនតិចទេបាទខ្ញុំបាទលោកយាយជួយជឿច្រត់គាត់ទេលោកយាយជួយជឿច្រត់គាត់តិចបាទបាទជាជនពិការខ្ញុំបាទសូមគោរពអាដាមលោកជំទាវអ្នកអុកញ៉ានិងបាទញាវកិត្តិយសដែលបានអញ្ជើញចូលរួមក្នុងបាទហាងហើយសូមថ្លែងអំណរគុណដល់ម្ចាស់បាទបៀកដេនហាងដែលផ្ដល់កិត្តិយសឲ្យខ្ញុំឡើងមកបកស្រាយដើម្បីរោគថវិកាចិញ្ចឹមជីវិតបាទមុនពេលដែលខ្ញុំអស់ជីវិតលាចាកលោកបាទចូលងាប់ហើយទៅមិនស្រួលទេអ្ហាទៅទៅនីចេះវ៉ាន់
អោព្រំលិខិតដឹកកំរត់ខ្ញុំអើយរងទុកធំដោយភ្នំសង្ផតធ្លាក់ខ្លួនពីការភាក់រីក៏ក្បត់រស់អើខែជ្រត់សានធំសត្វក្រៃបាទសូមអរគុណបាទបាទបាទដើម្បីរកថវិកាបាទតិចក្តីច្រើនក្តីអ៊ំអឺមេខ្ញុំគាត់ជួយ10000ចាជួយ10000ណាបាទអាច10000ចាអរគុណអរគុណបាទបាទចាអរគុណតែយាយឲ្យវា1000ចាអរគុណទៅលុយចាញ់ចៃបាទលោកយាយសូមអញ្ជើញទៅចាស់បាទបាទហើយខ្ញុំបាទក៏សូមថ្លែងអរគុណដល់បាទភ្ញៀវកិត្តិយសដែលបានបាទជូនថវិកាដល់ខ្ញុំបាទដើម្បីរកថវិកាចិញ្ចឹមក្រពះបាទទោះបីជាខ្ញុំងងឹតបាទមើលពិភពលោកមិនឃើញទម្រាំដល់ពេលខ្ញុំលាចាកលោកនេះទៅបាទអរគុណច្រើនទៀតបាទចាអរគុណសូមជួយលោកយាយបាទគ្រាគាត់ឲ្យស្រួលបួលបាទទេចាអំបិលគាត់ចុះមកអមហើយអញ្ចឹងភាសាបាយសិនខ្ញុំរៀបចំនៅខាងក្រោយអរគុណមួយអ្នកមេកាចាខ្ញុំមកសុបាយហើយមកឃើញយកមកចឹងមកជិះរឿងខ្ញុំអារម្មណ៍សុបាយវាអស់លីងហ្មងមិនមែនមកកំសត់ទេមកពឹកស៊ីមកសុបាយចង់ថាចេះបើចង់ឲ្យហាងនេះដាច់មានភ្ញៀវច្រើនគេមកសុបាយចឹងកុំអាសូចឹងកុំឲ្យមកទៅនៅកន្លែងផ្សេងណាសូមអធិស្ឋានខ្ញុំលោកតាកែចាឥឡូវដើម្បីញ៉ាំកម្មវិធីឲ្យសុបាយចាឥឡូវនេះហាងនាងខ្ញុំថ្ងៃនេះមានកម្មវិធីសុបាយណាចាគឺមានតារាកិត្តិយសដល់ល្បីនៅស្រុកខ្មែរយើងនេះគឺអ្នកចម្រៀងនាយជើមចាស្វាគមន៍លេងផ្ទះបាយមកនាយជើមចាកម្មវិធីសុបាយសុបាយមកម៉ែឯងទៅម៉ែឯងទៅហ៊ូវ៉ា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 បាទខ្ញុំបាទជាតារាចម្រៀងក៏សូមអនុញ្ញាតគ្រប់ជំរាបសួរដល់ត្រង់ឯកឧត្តមលោកយមជាវអ្នកដែលបានចំណាយពេលដើម្បីតម្លៃចូលរួមវិសាបងបងបងហ្វេនគំត្រឹមអីកាប់គូតហ្មងអរគុណបងអរគុណបងប្រុសអរគុណច្រើនហើយថ្ងៃនេះខ្ញុំមានកាដូដ៏ពិសេសសម្រាប់ជួបទៅដល់មេមេទាំងអស់ដែលចំណាយពេលដើម្បីតម្លៃអរគុណច្រើនឥឡូវនេះសូមជូនបទចម្រៀងមួយបទបាទចំណងជើងថាពុកអើយម៉ែអើយនាងកាចាប់ជូនទៅដល់មេមេអរគុណច្រើនទុកលេងមួយអរគុណមេបាទអរគុណថ្ងៃនេះសង្សារខ្ញុំកានឹងគេហើយពុកអើយម៉ែអើយជួយខ្ញុំបានទេ500ព្រោះកូនកំឡោះមិនមែនខ្ញុំទេគឺជារូបគេអ្នកមានទ្រព្យស្ដុកស្ដម្ភអរគុណ
បាទហើយបទនេះបណ្ណាសូមអញ្ញាជូនទៅដល់មេមេដែលនៅទៅមុខផងអរគុណច្រើនមេមេខ្ញុំឲ្យ500ចឹងមេមេមេខាងនោះបាទមេមេឈ្មោះអីឈ្មោះដែរខ្ញុំមេឈ្មោះមេអីមេមេក្រូចមេក្រូចខ្ញុំមេក្រូច500បាទខ្ញុំ10រៀល10រៀលអត់ទៅមានលុយចុះចុះបងនេះបងបងនេះអត់ស្គាល់ហ៎នេះចាំលោកតកាយគាត់ជូនបងអូន$3អើយ300ដុល្លារអូអរគុណប្រាប់ថាបងតកាយស្រីប៉ៃប៉ែតតកាយស្រីប៉ៃប៉ែតអរគុណច្រើនក្នុងនាមខ្ញុំជាតារាចម្រៀងអរគុណទៅដល់មេមេក្រូចមេក្រូចបងមកពីអូស្ត្រាលីអរគុណមេក្រូចដែលអញ្ជើញមកពីអូស្ត្រាលីមេក្រូចជូនទឹកប្រាក់ចំនួន500ដុល្លារអរគុណមេក្រឿនមេក្រឿនចំនួន300ដុល្លារអរគុណចា៎ហើយនងបងមួយកញ្ចាស់នោះអរគុណ10ដុល្លារអរគុណច្រើនអរគុណច្រើនហើយឥឡូវខ្ញុំបាទតារាចម្រៀងសូមអនុញ្ញាតសម្រាប់អរគុណច្រើនតស្លេកមើលហើយយល់ថាម៉េចដែរអូយយល់ថាការចំណាយលុយដូចសូមជម្រាបពុកម៉ែបងប្អូនចេះគឺថាបងដែលជាជនពិការណាគាត់សុំជ្រៀងបាទដើម្បីតែបានលុយបន្តិចបន្តួចចិញ្ចឹមជីវិតគាត់ឯងក៏មិនដែរសុំធ្វើមានធ្វើបានទេសុំតែមកហូបឆ្អែតទេហាងខ្លះគឺថាមិនឲ្យគាត់ចូលទេកន្លែងខ្លះគឺមិនឲ្យគាត់ចូលជ្រៀងទេហើយពេលដែលគាត់ឡើងជ្រៀងពេលដែលគាត់ជ្រៀងចប់គឺបានថវិកាដែលបងប្អូនសប្បុរសជនឲ្យគឺតិចណាស់5000 10000 5ដុល្លារអីទេហើយគាត់អាពងក្របានតិចតួច4 10រៀលអីទេខំជ្រឹងហត់ចងប់ដូចតារាចម្រៀងនេះបងដឹងហើយតារាចម្រៀងស្រីដឹងហើយគាត់មានឡានមានវិឡាហើយទៅយកលុយអាលុយទៅសម្រុកអាកន្លែងមាននឹងទៀតយល់ទេមានឯជន់មានហើយបុកលុយថែមកាន់តែច្រើនទៅទៀតពួកណាយកលុយនេះអត់លះលហាមនោះគ្នាសុំតែមករស់នោះឲ្យតិចតិចតិចឯងមិនបខំទេសណ្ដានចិត្តបងប្អូនរបស់គេយើងគិតគាត់ថាយើងចឹងបើថារឿងអប់រំថ្ងៃនេះខ្ញុំមិនថាយ៉ាងម៉េចទេគ្រាន់តែបងប្អូនគ្រាន់តែពិចារណាចុះហើយសូមអរគុណច្រើនអរគុណជូនពរបងប្អូនទាំងអស់ធ្វើដំណើរទៅកាន់គេអឋានប្រកបដោយសុខភាពរបស់គ្នាសូមអរគុណច្រើនបាទសូមជម្រាបលាផងដែរបាទបាទសូមអរគុណបាទចំពោះការសម្ដែង